ពិតជាសាហាវមែនសង្ស័យតកងស្រវឹងស្រាបើករថយន្តបុកសួនច្បារពូចែកត្រង់ផ្លូវក្រឡាប់ជាច្រើនត្រឡប់ទៅកោលើរទេះលក់បាយឆារងការខូចខាតយ៉ាងដំណំកម្ពុជាជាស្លាកសញ្ញានៃទំនុកចិនកម្ពុជាផលិតនិងចែកចាយអាហារបំពេញខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិពិតជាសាហាវមែនសង្ស័យតកងស្រវឹងស្រាបើករថយន្តបុកសួនច្បារពូចែកត្រង់ផ្លូវក្រឡាប់ជាច្រើនត្រឡប់ទៅកោលើរទេះលក់បាយឆារងការខូចខាតយ៉ាងដំណំបរិមាណសង្ស័យស្រវឹងស្រាខ្លាំងហើយបានបើករថយន្តបោះពួយយ៉ាងលឿនជ្រុលទៅបុកសួនច្បារពូចែកត្រង់ផ្លូវក្រឡាប់អូជាច្រើនម៉ែត្រមកកោលើរទេះលក់មីឆាបាយឆាយ៉ាងច្រងាងទៅមុខលែងរួចកាលពីវេលាម៉ោង11និង10នាទីយប់ថ្ងៃសុក្រទី10ខែធ្នូឆ្នាំ2021ស្ថិតនៅតាមបណ្ដោយផ្លូវលេខ217ត្រង់ចំណុចមុខផ្សារព្រៃជ្រៃក្នុងសង្កាត់ស្ពានថ្មខណ្ឌសែនសុងយោងតាមប្រភពព័ត៌មានពីកន្លែងកាត់ហេតុបានដឹងថាមុនពេលកាត់ហេតុគេឃើញបរិវេណបើករយន្តម៉ាក Highlander ពណ៌ទឹកប្រាក់ពាក់ស្រលេខភ្នំពេញ PAP 7876ពីត្បូងទៅជើងក្នុងល្បឿនលឿនដោយហោះគណៈពេលមកដល់ត្រង់ចំណុចកាត់ហេតុខាងលើដោយស្ថានភាពផ្លូវកោងផងនោះបានជ្រុលទៅបុកសួនច្បារពូចែកត្រង់ផ្លូវហោះរំលងសួនច្បារក្រឡាប់អូជាច្រើនម៉ែត្រមកកោលើរទេះលក់បាយឆាមីឆាធ្វើឲ្យបងប្អូនប្រជាពលរដ្ឋដែលកំពុងទទួលទានមីឆាបាយឆាយ៉ាងឆ្ងាញ់នោះរត់ចែកជើងគ្នាតែសំណាងដែរដែលមិនមានអ្នករបួសក្រោយកាត់ហេតុសម្បត្តិកិច្ចមូលដ្ឋានបានចុះមកដល់កន្លែងកាត់ហេតុដោយខាត់ខ្លួនម្ចាស់រថយន្តបង្ករួមទាំងរថយន្តផងប្រកលឲ្យសមត្ថកិច្ចជំនាញຈັດការតាមនីតិវិធីច្បាប់កម្ពុជាជាស្លាកសញ្ញានៃទំនុកចិនកម្ពុជាផលិតនិងចែកចាយអាហារបំពេញខ្មែរដែលមានគុណភាពខ្ពស់ស្តង់ដារអន្តរជាតិ Thermeric Plus ជួយសម្រួលក្រពះពោះវៀននិងរលាកសន្លាក់ទ្វេដង Mukuna ជំនួយខួរក្បាលបំបាត់ stress ពេញលក់ស្ងប់ស្រួលល្អស្ពេរម៉ូសម្រាប់ស្ត្រីរាំងរដូវអ្នកមានដុំគីសឬដងបាននឹងជួយពង្រឹងសុខភាពទូទៅឲ្យល្អប្រសើរកម្ពុជាស្លាកសញ្ញានៃទំនុកចិត្ត